Do you want to know? Well, I've been thinking about you, and I think you'll have to listen. Because the sun is up, it's a beautiful day. My beginning will be as bright as theដល់បងប្អូនទាំងអស់គ្នាដែលនៅក្នុងសង្គម YouTube ថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយទាក់ទងជាមួយនឹង Magic Video បាទប្រើវីតាមុនហ្នឹងហើយទៀតហើយជួបខ្ញុំជាថ្មីម្ដងទៀតតោះយើងទៅចូលជាមួយនឹងសញ្ញាបូកហ្នឹងមកចុចតាមអ្វីដែលយើងធ្លាប់មានចុចទៅលើ Median ទៅជ្រើសរើសនៅវីដេអូដែលយើងធ្លាប់ដែលយើងបានថតរួចជាស្រេចនៅក្នុងវីដេអូរបស់យើងណាដោយសារវីដេអូរបស់ខ្ញុំវាមានស្រាប់ហើយខ្ញុំបានថតរួចរាល់ហើយដល់សម្រិតសម្រាំងយើងទាញវាដាច់ចេញមកណាទាញវាដាច់ចេញមកទាញដាច់សិនណាទាញដាច់ចាំមកគេធ្វើអីចេះនេះគឺជាវីតាមុនប្រែកាយបាទគឺខ្ញុំនឹងធ្វើឲ្យម៉ូតូនឹងហោះទៅលើអូខេហោះទៅលើអញ្ចឹងជាមួយនឹងការដែលធ្វើវីតាមុនហោះទៅលើយើងធ្វើមិនបាច់យើងទាញវាដាច់សិនណាពេលមិនប៉ុណ្ណេះមកហ្នឹងហើយប៉ុណ្នេះអញ្ចឹងប៉ុណ្នេះយើងថត screen វាមួយសិនថត screen នេះមួយហ្នឹងហើយបន្តមកទៀតយើងធ្វើអីណាថតកន្លែងនេះមួយសិនដើម្បីតែបិទបាំងម៉ូតូរបស់យើងបិទមួយផ្លឹបហ្នឹងហើយអញ្ចឹងយើងទៅធ្វើការកាត់រូបទាំងអស់គ្នាជាមួយនឹងខ្ញុំអញ្ចឹងកុំឲ្យចាំយូរតោះទៅមើលកាត់រូបដើម្បីឲ្យដាច់បិទកន្លែងម៉ូតូរបស់យើងដើម្បីឃើញម៉ូតូតមកពេលដែលដើរមកដល់ហ្នឹងគឺបាត់ម៉ូតូហ្នឹងហើយណាបាត់ម៉ូតូហ្នឹងហើយអូខេឃើញទេអញ្ចឹងដល់កន្លែងហ្នឹងយើងដាក់រូបម៉ូតូរបស់យើងមកដែលយើងធ្វើការកាត់ហើយបាញ់មិញហ្នឹងហ្នឹងគឺមិនឲ្យវាចូលគ្នាមក
lại ní dương ra vitamin nó dương từ giờ lấy giờ và dươngបាទអរគុណដល់អ្នកនាងដែលបានទស្សនាវីដេអូសង្ឃឹមថាអ្នកនាងនឹងចេះហើយអនុវត្តតាម